តើមាសនឹងឡើងទៀតឬក៏ចុះវិញអូខេសម្រាប់អ្នកដែលគាត់ចង់ដឹងពីលំហូរមាសតម្លៃបច្ចុប្បន្នអាចមើលវីដេអូនេះបានណាអូខេសួស្តីទាំងអស់គ្នាឥឡូវយើងត្រឡប់មកជួបគ្នាម្ដងទៀតនៅក្នុង Combo Trader អូខេថ្ងៃនេះខ្ញុំមកធ្វើការវិភាគទីផ្សារមាស short term មិនមែនជា short ពេកទេគាត់ថាអាចត្រឹមខ្លីៗសិនអញ្ចឹងអ្វីដែលខ្ញុំចង់ឲ្យអ្នកនរគ្នាមើលខ្ញុំចង់ឲ្យមើលទៅត្រឹមនេះឯងខ្ញុំអត់មើលទៅដល់វែងឆ្ងាយទេខ្ញុំមើលត្រឹម time frame weekly ហើយខ្ញុំមើលនៃ swing ចុងក្រោយនៃ time frame weekly ណាកន្លែងនេះគឺជាជើង low time frame ធំហើយកន្លែងនេះគឺជាកម្ពស់ណាកម្ពស់អញ្ចឹងយើងមើលតែមកចន្លោះហ្នឹងថាបច្ចុប្បន្នមាសកំពុងតែស្ថិតនៅលំហូរអីណាស្ថិតនៅលំហូរអីអញ្ចឹងបើយើងវាស់ពីក្រោមកន្លែងគឺជា low high low high ណាអញ្ចឹងមាសបើយើងមើលតាមលំហូរនេះគឺបច្ចុប្បន្នគឺស្ថិតនៅលំហូរ up trend ហើយកន្លែងនេះគឺចំណុច low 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 អញ្ចឹងបច្ចុប្បន្ន low របស់មាសគឺវាមាន3អញ្ចឹងយើងត្រូវការដឹងថា low ណាដែលខ្ពស់ជាងគេណា low ណាដែលខ្ពស់ជាងគេគឺ low កន្លែងនេះគឺជាខ្ពស់ជាងគេអញ្ចឹងយើងអាច clear ចេញបានណាយើងអាច clear ចេញបានហើយយើងអាចលុបចេញមកយើងដៅណាកន្លែងនេះគឺជា low ដែលខ្ពស់ជាងគេហើយអ្វីដែលសំខាន់មាសគឺវាមាន key zone នេះណាគឺវាមាន key zone យើងហៅថា key zone 3បកគោលអញ្ចឹង key zone ហ្នឹងគឺជាប្រភេទ key zone មួយដែលអ្នកនរគ្នាគួររៀនយកមកប្រើដោយសារវា accurate ណាហើយអ្វីដែលសំខាន់ទី2គឺវាងាយស្រួលក្នុងការរកប្រភេទ key zone បែបហ្នឹងហើយនៅពេលដែល key zone បែបហ្នឹងបើសិនជាមាន confirm ភាគរយគឺវាទៅតាមលំហូររបស់វាឧទាហរណ៍ថាបើផ្សារចុះមកណាហើយវាមាន confirm ភាគរយច្រើនគឺវាអាចទៅណាវាមិន 100% អត់មានអី 100% នៅក្នុងផ្សារហ្នឹងប៉ុន្តែបើសិនជាយើងរៀន select យកតែប្រភេទ key zone អស់ហ្នឹងដើម្បីចូលផ្សារគឺងាយស្រួលសម្រាប់យើងណាងាយស្រួលសម្រាប់យើងអញ្ចឹងបច្ចុប្បន្នគឺមាសស្ថិតនៅលំហ up trend ណាលំហ up trend ហើយតម្លៃមាសបច្ចុប្បន្នគឺ2983នៅក្នុងមួយឱនណាអញ្ចឹងអ្វីដែលចង់ដឹងថាវាទៅលើឬក៏ទៅក្រោមគឺជា key zone មួយកន្លែងហ្នឹងហើយគឺអ្នកទាំងអស់គ្នាត្រូវចាំមើលអញ្ចឹងបើសិនជាមាសណាធ្លាក់ម្ដងនេះមាន confirm គឺនឹងអាចបន្តទៅលើទៀតណាអាចបន្តទៅលើទៀតប៉ុន្តែបើសិនជាករណីថាវាធ្លាក់មកប៉ុន្តែវាបិទបកគោលណាឧទាហរណ៍ខ្ញុំគួរឲ្យមើលវាធ្លាក់មកវាបិទបកគោលនៅខាងក្រោមឬក៏បិទបកគោលនៅ low ណាឥឡូវខ្ញុំឧទាហរណ៍ថាទី1សិនបើសិនជាករណីបិទបកគោលនៅ low នេះនៅជើង low នេះបើសិនជាវាបិទបកគោលនៅជើង low អញ្ចឹងភាគរយច្រើនយើងកន្លែងហ្នឹងយើងចាប់ទុកថាជាការ reversal នៃលំហហើយណាជាការ reversal នៃលំហអញ្ចឹងវាអាច pull back ហើយវាចុះមកទៀតប៉ុន្តែមិនមែនគ្រាន់តែឲ្យថា break វានឹងយើងហៅវានឹងជា reversal ទេប៉ុន្តែគ្រាន់ថាជានិយមន័យនៃលំហនៅពេលដែលវា break ជើង low សម្រាប់ up trend នៅពេលដែលវា break ជើង low ដែលខ្ពស់ជាងគេមានន័យថាផ្សារហ្នឹងបដូរលំហអាហ្នឹងគឺជានិយមន័យនៃ trend up trend down trend យើងគ្រាន់តែត្រឡប់ទៅវិញណាបើសិនជាផ្សារហ្នឹង break ជា impulse ទៅ break ជើង high ដែលទាបជាងគេអាហ្នឹងវាបដូរលំហទៅលើវិញអាហ្នឹង down trend ណាអញ្ចឹងបើសិនជាករណីផ្សារចុះម្ដងនេះ break ជើង low បន្តដេកពណ៌ខៀវនោះគឺជាជើង low បើសិនជាករណីវា break ជើង low ហ្នឹងបិទទៀនក៏ដោយឬក៏មិនបិទទៀនក៏ដោយភាគរយច្រើនផ្សារហ្នឹងអាច reversal មកវិញណា reversal មកវិញប៉ុន្តែបើសិនជាករណីចេះឧទាហរណ៍ឲ្យមួយទៀតអានេះជា key zone អានេះគឺជាជើង low ជើង low បើករណីវា break បែបនេះខ្ញុំគូឲ្យហើយបើករណីវា break ចឹងណាស់បើករណីគាត់វា break ចឹងហើយវាបិទទៀននៅលើបែបហ្នឹងកន្លែងហ្នឹងក៏យើងអាចចាប់ទុកជាការ break ជាការចាប់ទុកជាការ break ជើង low បានអាច reversal ប៉ុន្តែបើករណីវា break បែបហ្នឹងហើយវាបិទទៀនចេះវិញបិទទៀនបែបនេះវិញសម្រាប់ខ្ញុំគឺខ្ញុំអត់យកចាប់ទុកជាការ break ទេព្រោះឯកម្លាំងបាយគឺខ្លាំងកម្លាំងបាយនៅខ្លាំងអញ្ចឹងភាគរយច្រើនបកគោលក្រោយគឺអាចទៅលើយ៉ាងទៀតណាបកគោលក្រោយគឺអាចទៅលើយ៉ាងទៀតអាហ្នឹងសណាយោទី1សណាយោមកប្រភេទទៀតគឺវាអត់ break ជាង low ទេណាវា break key zone ណាកន្លែងហ្នឹងជា key zone strong បើសិនជាករណីថាផ្សារហ្នឹង weekly អានេះយើងមើល time frame weekly អញ្ចឹងយើងត្រូវសម្ដៅទៅមើល weekly ដូចគ្នាអញ្ចឹងបើសិនជាករណី weekly វាបិទទៀនចេះអ្នកនរគ្នាវាអត់ break ជើង low បន្តដេកពណ៌ខៀវខាងក្រោមទេប៉ុន្តែវា break key zone ហើយវាបិទនៅក្រោម key zone strong អញ្ចឹងអាកន្លែងហ្នឹងយើងអត់ទាន់អាចចាប់ទុកវាជាការបដូរលំហូរបានទេប៉ុន្តែភាគរយច្រើនក៏វាអាចបន្តចុះក្រោមបន្តទៀតដែរនៅពេលបកគោបន្ទាប់វាអាចលក្ខណៈថានៅពេលដែលវាបិទទៀនចឹងហើយ
វាអាច pull back ឡើងទៅវិញយឺតយើងអាចមើលក្នុង time frame តូចហើយវាអាចបន្តចុះមកក្រោមទៀតបន្តចុះមកក្រោមទៀតអាហ្នឹងគឺជា scenario ដែលយើងត្រូវមើលនៅអាទិត្យក្រោយមិនមែនអាទិត្យហ្នឹងទេហេតុអីព្រោះអីអាទិត្យហ្នឹងផ្សារនៅលើ key zone នៅឡើយទេអានេះយើងមើល time frame ធំ weekly អញ្ចឹងអ្វីដែលយើងត្រូវមើលបច្ចុប្បន្ននេះគឺយើងមើលនៅលើ key zone នេះវិញណាមើល key zone នេះវិញអញ្ចឹងឧទាហរណ៍ថាបើសិនជាករណីផ្សារវាធ្លាក់ដល់បកគោហ្នឹងយើងអាច check មើល time frame តូចណាអាច4ម៉ោងឬក៏អាច1ម៉ោងអញ្ចឹងទៅដោយសារនេះគឺជា key zone ធំណា key zone ធំណាអូខេអញ្ចឹងមាសបច្ចុប្បន្នគឺនៅ uptrend បញ្ជាក់ឡើងវិញហើយបច្ចុប្បន្នវាមាន key zone មួយ strong នៅតំបន់នេះអញ្ចឹងបើសិនជាវាអត់អាចបែក zone ហ្នឹងទេមាសនៅតែអាចបន្តទៅលើណាមាសអាចនៅតែបន្តទៅលើប៉ុន្តែបើសិនជាករណីវា break ហើយវាបិទទៀននៅខាងក្រោយមួយទឹកក្រោយខ្ញុំនឹងធ្វើវីដេអូមួយទៀតដើម្បី update ឲ្យអ្នកទាំងអស់គ្នាណាអូខេអញ្ចឹងវីដេអូនេះមិនជាវែងប៉ុន្មានទេអរគុណ